ប្រកាសបិទធនាគារមួយកន្លែងជាបន្ទាន់នៅផ្លូវសម្ដេចប៉ានត្រូវផ្អាកភ្លាមៗចាប់ពីថ្ងៃនេះតទៅ នៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2020នេះក្រសួងបានប្រកាសរកឃើញមានស្ត្រី2រូបជាបងប្អូនបង្កើតនឹងគ្នាមានអាសយដ្ឋាននៅក្នុងសង្កាត់វាលស្បូវខណ្ឌច្បារអំពើរាជធានីភ្នំពេញដែលបានឆ្លងជំងឺកូវីដ19ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាពេលនេះបានបញ្ជូនទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតហៅពេទ្យរុស្ស៊ី នេះបើយោងតាមសេចក្តីជូនដំណឹងព័ត៌មានរបស់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2020នេះដោយសារតែអ្នកឆ្លងថ្មីជាបុគ្គលិកធនាគារកាធេយូណៃតេដនៅបណ្តោយផ្លូវសម្តេចប៉ានរាជធានីភ្នំពេញគឺក្រសួងសុខាភិបាលបានសម្រេចឲ្យធនាគារកាធេយូណៃតេដបាក់ដំណើរការជាបន្តអាសន្នរយៈពេល14ថ្ងៃ ដោយគិតចាប់ពីថ្ងៃទី3ខែធ្នូឆ្នាំ2020នេះតទៅជាមួយនឹងគ្នានេះផងដែរក្រុមការងារក្រសួងសុខាភិបាលនឹងចោះយកវត្ថុសំណាក់បុគ្គលិកទាំងអស់នេះនិងតម្រូវឲ្យបុគ្គលិកទាំងអស់នេះធ្វើការចតាលិខិតចំនួន14ថ្ងៃផងដែរសូមបញ្ជាក់ផងដែរថារហូតមកដល់ពេលនេះក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមានអ្នកឆ្លងជំងឺកូវីដ19សរុប10 ប្រាំបួននាក់ហើយគិតត្រឹមថ្ងៃទី3ធ្នូនេះខ្ញុំបាទប៊ុនណាTNM